សួស្តីកូនកូនទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាទៀតហើយជាមួយនឹងសៀវភៅភាសាខ្មែរថ្នាក់ទី1មេរៀនទី36វបន្ត2បវជាសំឡេងអូថែមបន្ត2ឲ្យក្លាយទៅជាសំឡេងអវបន្ត2វនៅក្នុងសៀវភៅភាសាខ្មែរទំព័រទី45 6ចា៎អញ្ចឹងដើម្បីកុំឲ្យខាតពេលយើងមកប្រកបទាំងអស់គ្នាវបន្ត2វវបន្ត2វវអាវ៉ាវបន្ត2វវអ៊ីវីវបន្ត2វវអីវៃវបន្ត2វវអ៊ឺវវបន្ត2វវអ៊ឺវើវបន្ត2វវអូវវបន្ត2វវអ៊ូវវបន្ត2វវអ៊ូវវបន្ត2វវអ៊ឺវើវបន្ត2វវអ៊ឺវវបន្ត2វវអ៊ីវីវបន្ត2វវអេវេវបន្ត2វវអេវ៉េវបន្ត2វវអីវៃវបន្ត2វវអោវោវបន្ត2វវអៅវៅវបន្ត2វវអ៊ុំវុំវបន្ត2វវអំវំវបន្ត2វវអំវំវបន្ត2វវអាវ៉ាវបន្ត2វវអូវវបន្ត2វវអេវ៉េហើយនឹងវបន្ត2វវអវចាឥឡូវនេះយើងឈានចូលមកមើលពាក្យដែលមានបន្ត2ទាំងអស់គ្នាវបន្ត2វវអីវ៉ៃវ៉ៃចអៅចៅវបន្ត2វវអាវ៉ាចៅវ៉ាឈានចូលដល់ប្រយោគម្ដងពអ៊ូពូវបន្ត2វវអៅវៅពូវៅវបន្ត2វវអៃវ៉ៃគោអូគោពូវៅវ៉ៃគោពូវៅវ៉ៃគោបន្តទៀតចអៅចៅនេះរូបភាពចៅវបន្ត2វវអាវ៉ាចៅវ៉ាចអេសចេះវអ៊ីវាដរោវាចៅវ៉ាចេះវាចៅវាវាមានរគឺវាគឺយើងផ្លាស់ទីវាអត់រមានន័យថាជាបរិសទី3សំដៅទៅលើសត្វវត្ថុអីចឹងណាចាអញ្ចឹងមេរៀននេះបានចប់តែប៉ុណ្ណឹងកូនកូនកុំភ្លេចជួយចុច like ចុច share ក៏ដូចជាចុច subscribe ដើម្បីទទួលវីដេអូថ្មីៗបន្ថែមទៀតអរគុណជួបគ្នានៅក្នុងវីដេអូក្រោយទៀត។